អុកញ៉ាលេងនវត្រាទិញរថយន្តទំនើបរ៉ូលរ៉យជូនប្រពន្ធភ្លាមពេលដែលសម្រាលកូនរួចបន្ទាប់ពីប្រពន្ធសម្រាលកូនទី2ភ្លាមលោកអុកញ៉ាលេងនវត្រាបានទិញរថយន្តទំនើបម៉ាករ៉ូលរ៉យជូនប្រពន្ធមួយគ្រឿងភ្លាមដើម្បីជាកាដូដែលបានបង្កើតកូនឲ្យលោករថយន្តទំនើបម៉ាករ៉ូលរ៉យនោះលោកបានទិញថ្ងៃនេះតែម្ដងប៉ុន្តែអុកញ៉ាវ័យក្មេងរូបនេះមិនបានប្រាប់ពីតម្លៃឡើយប៉ុន្តែលោកបានប្រាប់ថាបូកទាំងរថយន្តនេះគឺជាកាដូធំធំទី5ហើយដែលលោកបានទិញជូនឲ្យភរិយាកាដូ4ផ្សេងទៀតដែលលោកធ្លាប់ជូនទៅភរិយានោះមានរថយន្តលុចស៊ី507ចំនួន2គ្រឿង Long Cruiser 1គ្រឿងនិងរថយន្ត Mack Thot Sport 1គ្រឿងអុកញ៉ាលេងនវត្រាបានរៀបការជាមួយភរិយារបស់លោកជិត4ឆ្នាំហើយទទួលបានកូន2នាក់ក្នុងនោះកូនច្បងគឺជាកូនស្រីអាយុជាង2ឆ្នាំចំណែកកូនទី2ទើបតែសម្រាលប៉ុន្មានថ្ងៃនេះគឺជាកូនប្រុស